បាទសួស្តីពុកម៉ែបងប្អូនបាទនេះជាសលៃហើយយើងប្រើជាមួយឆ្នាំប្រើ5ដើមឆ្នាំ20អ៊ីងអញ្ចឹងសលៃនេះជាទូទៅពុកម៉ែបងប្អូនគួរតែឆែកមើលរយៈពេលមួយខែយើងឆែកមើលម្ដងណាបងប្អូនហើយជាស្តង់ដារដែលសលៃអាចប្រើបានគឺរយៈពេលមួយខែយើងត្រូវដូរវាចេញទោះបីជាវាខ្មៅឬក៏មិនខ្មៅគឺត្រូវផ្លាស់ប្ដូរវាចេញដែរណាបងប្អូនបាទដោយសារតែយើងត្រូវថែទាំពីម៉ាស៊ីននឹងដែរហើយសលៃនេះវាតួនាទីវាសំខាន់ដែរវាសម្រាប់ចាប់កដីដូចជាស្ដែងពុកម៉ែបងប្អូនមើលអញ្ចឹងបាទតកដីនេះគឺវាចេញពីធុងចម្រោះយើងបាទវាចាប់អត់អស់អញ្ចឹងទេវាសេះសល់15%ទៅ20%វាមកតោងជាប់ជាមួយនឹងសលៃហ្នឹងអញ្ចឹងនៅពេលដែលវាតោងម្ដងតិចម្ដងតិចយូរយូរទៅវាទៅជាខ្មៅអញ្ចឹងបាទនេះសិតតែក្អែដីបាទអញ្ចឹងខ្មៅមែនតើបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនគួរតែមួយខែយើងផ្លាស់ប្ដូរវាចោលទៅយើងកុំធ្វើរីជាមួយនឹងសលៃហ្នឹងអសោះដោយសារតែបើយើងធ្វើរីនៅពេលដែលយើងបញ្ហាស្ទះម៉ាស៊ីនគឺយើងចំណាយលុយកាន់តែច្រើនទៀតបាទសូមអរគុណ។